ឲ្យកូនកំឡោះកូនក្រមុំធ្វើគារវកិច្ចបដិសន្ធារកិច្ចគោរពបូជាលោកទាំងស្រុងនោះទេគ្រាន់តែសុំការអនុញ្ញាតឲ្យកូនកំឡោះកូនក្រមុំអោនគោរព3ដងតែប៉ុណ្ណោះហោកូនកំឡោះកូនក្រមុំកូនអោនគោរព3ដងតើកូន1 2 3ថ្ងៃនេះជាថ្ងៃអ្នកខត្តឫកថ្ងៃនេះជាថ្ងៃមានសេរីសួស្តីមង្គលភ្លឺស្វាងពេញវងល្អកំររកបានអ្នកមោតសៈភគវតោរតោសម្មាសម្ពុទ្ធសៈអ្នកមោតសៈភគវតោរហັດពីអតីតជាតិមក3ជាតិនឹងជាតិនេះហើយទៀតបច្ចឹងសូមលោកចាត់តាំងពវិសកម្មទេវបុត្រនិងស្រីទេពអប្សរដើម្បីនាំពំនៅវត្ថុស័ក្តិសិទ្ធិដ៏មានតម្លៃមានកបិតកោកៃកន្ត្រៃមាសក្រាស់ប្រាក់ដើម្បីយកមកកាត់សក់បង្កក់សេរីជូនដល់កូនលោកភោគផលាមហាសម្បត្តិនៅក្នុងពេលវេលាឥឡូវនេះបច្ចឹងសូមគោរពអញ្ជើញលោកអ្នកភ្លេងដែលមានសម្លេងពីរោះឈ្មោះកុល3មកចាប់ផ្ដើមក្នុងកម្មវិធីនេះដូចតទៅប៉ុន្តែជារំងសូមអញ្ជើញក្មួយក្មួយវិចិត្រសិល្បៈរំបាច់ផ្កាជូនដល់លោកមេដាបៃតានិងកូនកំឡោះណាសម័យខ្លួនទាំងពីរសូមអញ្ជើញបាទសូមអញ្ជើញទាំងអស់គ្នាណាសូមអញ្ជើញតាកូនកំឡោះកូនកំមុំសូមដាក់ដៃចុះមកកូនទាំងអស់គ្នាឯយោសុខោលាភោឯយោសុខោលាភោឯយោសុខោលាភោThank you.
បាទតំកូនកំឡោះកូនកំបំទាំងពីរនៅតែកំពះឡើងចាំទទួលពរជ័យពីតំណាងសក្តិទេវរាជដែលជាស្ដេចទេវតាលោកចាប់ឲ្យអាត្រីទេពអសរបវរកញ្ញាដាច់ការជូនពរជូនជ័យជូនករីមង្គលវិបុលសុខគ្រប់យ៉ាងបាទដល់កូនកំឡោះកូនកំមុំនិងមាតាបិតាទាំង4កូនកំឡោះកូនកំមុំលឹកដាក់ដៃចុះណាកូនបាទសូមអនុញ្ញាតគោរពអញ្ជើញលោកអ្នកភ្លេងនិងលោកអ្នកចម្រៀងដែលមានសំនៀងពីរោះឈ្មោះកុលបីដែលសក់ប្រកាសសេរីកូនប្រុសស្រីក្នុងថ្ងៃនេះថ្ងៃនេះថ្ងៃជាវេលាល្អភូមិបកបធនីអ្នកតាចាស់ស្រុកក៏បានដឹងឮរន្ទឺសរសើរថាថ្ងៃមង្គលការកូនប្រុសកូនស្រីចឹងហើយបានជាមានការបួងសួងពីឋានកណ្ដាលឥឡូវទឹកក្តៅក្ដួលឈួលឆេះដល់ឋានប្រអិនឆេះក្បិនយយយអស់ពីទួខ្ញុំបាទតំណាងឯទេវតាសពថ្ងៃធ្វើការនៅឋានលើជំរាបឲ្យគេស្គាល់អូហ្វីសខ្ញុំបាទតំណាងឯទេវតាសពថ្ងៃធ្វើការនៅឋានលើចុះពីនិតចាត់តាំងសពសារពើមើលពីឋានលើចុះមកដីបើចឹងយាងទេពអប្សរបវរកញ្ញារៀបចំប្រដាប់ចំប្រដាចគ្រឿងអលង្ការប្រញាប់ខ្មៃសូមយាងទេពអប្សរបវរកញ្ញារៀបចំប្រដាប់ចំប្រដាគ្រឿងអលង្ការប្រញាប់ខ្មៃយើងនឹងសយត់ចុងឋានដីបំពេញសេរីកូនលោកមេបាយជំរាបសួរចេះសិ
ំលោះឮសូតាបងស្រែកលោឡាមិនដឹងជាមានកិច្ចយ៉ាងណាទេវតាដងសាប្រាប់រូបមើស្រីអើយប់មិញចុងចូលប្រជុំជំនុំព្រះសកទេវរាជស្ដេចទេវតាចលោកកោះហៅ8ទិសាលោកមានព្រះអង្ការនឹងសវណ្ណីថាមានរូបបងនឹងរូបស្រីចុះទៅឋានដីថ្លៃសង្ហាត្រូវយកក្រាស់ស្និតកបិតកោកៃចកន្ត្រៃមានជ័យសម្អាតកែសាមិនស្ដាប់បានទេកន្និថាលវលទៅណាមិនប្រជុំនឹងគេស្អីគេបងទេវតាណាយប់មិញអើយកុំនិយាយលេងច្រើនពេកស្អីគេស្អីគេយប់មិញមកឲ្យតែប្រជុំទៅប្រជុំខ្ញុំអត់បានទៅផងលវលធ្វើអីជ្រុលខ្លួនស្អីគេមិនលូបណៃជ្រុលខ្លួនស្អីចូលជៀងការ៉ាអូខេមួយសៀវអូចាស់ហើយតរស្ទៀវអូគាត់ចូលទៅស្ទៀវរោមឡើងខ្មៅអង្ឹតណាអាចស្ទៀវលបូតខោរោមរមរោមច្រៀងជាមួយខ្ញុំនេះអាមុខមកចោះអញតាប៉ុនបងមែនទេតែជាប់មានភៀវមានភៀវមិនប្រាប់ខ្ញុំខ្ញុំយកអំបិលទៅចុចមែនភៀវផ្លែឈើទេបងប្អូនមកលេងផ្ទះអញ្ចឹងហើយចាហ្នឹងហើយបងមើលឃើញទេថ្ងៃនេះជាថ្ងៃមានសេរីសួស្តីមិនអញ្ចឹងហ៎បាទអូយបងអើយគាត់ចូលមកដល់ភ្លាមគេផ្អើលកិលផ្អើលអាម៉េចគេថាអូយនេះពួកអដៃហើយមើលនោះអោកសគុណកញ្ញាមកអានេះស្អីគេច្រឡំយយយអោកសគុណកញ្ញាស្អីខ្ញុំងាកចាំតែខ្ញុំងាកចាំណាអោកគុណកញ្ញាណាណាស្អីគេថាងវមកចុយស្មាអោកគុណអូយអោកសគុណកញ្ញាគេភ្នំពេញយយយនៅភ្នំពេញនិលអូចុះពីពេញនិល300គីឡូម៉ែបងម៉ែកុំចេះតែនិយាយលេងច្រើនពេកថ្ងៃហ្នឹងជាថ្ងៃមានសេរីសួស្តីមិនថាអញ្ចឹងហ៎ហ្នឹងហើយឥឡូវយើងចង់លបងបញ្ញាជាមួយគ្នាហើយឥឡូវយើងឯងហ្នឹងហើយតម្រាំមានមង្គលការឡើងវិញយើងខាតអស់ប្រមាណឆ្នាំស្លាប់មនុស្សអស់ប្រមាណឥឡូវនេះអូដងអាដាមដោយសារទេវតាចាបាទហើយដឹងឋានទេវតានៅឯណាទេនៅកន្លែងណាមានឯករាជ្យអញ្ចឹងបានតែផ្លាស់ទាំងអស់បងឯងឃើញឯងសុំបែកទាំងកាលារៀងគាត់មកហ្នឹងគេផ្លាស់ពីអាក្រក់មកល្អផ្លាស់ពីបបរមហូបបាយផ្លាស់ពីត្បូងចបមករីករាយផ្លាស់ពីស្គមកាយមកធំធាត់ហ្នឹងហើយផ្លាស់ពីស្លៀកខ្មៅមកគ្រប់ពណ៌ពីដាច់ចំហមកគុតមុតផ្លាស់ពីភូតផមមកទៀងទាត់ផ្លាស់ពីគ្មានវត្តមកមានវិហារចាផ្លាស់ពីគ្មានសិទ្ធមកមានសេរីផ្លាស់ពីទុកភ័យមកសុខជាផ្លាស់ពីព្រាត់កូនមកជួបជុំគ្នាផ្លាស់ពីវេទនាមកធូរស្បើយចាឥឡូវឃើញឯងរៀបចំវិហារមង្គលការ3អាគារ3អាគារមិនធម្មតាទេមិនធម្មតាទេរឿងអីមិនធូរស្បើយចាឥឡូវខ្ញុំចង់សួរបងឯងមួយសួរសត្វអីដែលតិចធ្ងន់សត្វតិចធ្ងន់សត្វដំរីមកកភ្លៀងបាក់ជើងឥឡូវសត្វកាឡាតកាឡាតណាមានតិចអាដែលឃើញកាឡាតវានឹងក្រៅវាចូលដល់ក្នុងវាថ្លង់វាចូលស្ដាប់អំភ្លីនៅក្នុងវារកកាត់ខ្សែភ្លើងឥឡូវសួរមួយទៀតសួរស្អីពីងធ្វើដើម្បីអ្វីពីងធ្វើដើម្បីដាក់ទឹកគេធ្វើលក់ចុះគេតែងតែមិនដាក់ទឹកទេហើយគេដាក់អីដាក់ទឹកតែគេធ្វើលក់សួរមួយទៀតឆ្លើយឲ្យតាន់នារីម្នាក់ឈរនៅលើកំពូលភ្នំដ៏ខ្ពស់ពេលខ្យល់តើសក់នាងនោះប៉ើងទៅណាខ្យល់ពីជើងសក់ប៉ើងទៅត្បូងខ្យល់ពីត្បូងសក់ប៉ើងទៅជើងចៅ3 4ហ្នឹងតែប៉ើងទៅណាប៉ើងទៅដែលផត់ពីក្បាលនៅលើក្បាលដែរណាចាំបាច់ទៅជើងទៅត្បូងស្អីដូចមិនសួរអញ្ចឹងអាគេឆ្លាតចឹងហ៎អញ្ចឹងខ្ញុំសួរវិញសួរអីស្រាក់អីដែលលយជាងគេស្រាក់ដែលលយជាងគេគឺស្រាក់អអីស្រាក់ស្រាក់អឺអីបានលយចុះវាអឺហើយមិនលយស្រាក់អីដែលក្តៅជាងគេស្រាក់អៅ
មែនទេស្រាក់ដាក់បាយទៅវត្តអ្មៃបាក្ដាអគេដាក់ម្ដែលដាក់បាយកកទៅប្រគេនលោកទេគេដាក់បាយក្ដៅតើឲ្យឈ្នះមួយចាស់ដើម្បីដេកលក់សួរមួយទៀតសួរអីទីហ៊ានឆ្លងថ្នល់កង់កិនងាប់ទៅយោតាណាយោតាប៉ែតយោតាប៉ែតឈួតយកឲ្យចុងភៅណែទីហ៊ានណាទីហ៊ានទីនឹងវាហ៊ានឆ្លងថ្នល់អាធាកាតកាតណាអុយបើទីហ៊ានយោធាគាត់ណកង់កិនងាប់ទៅច្បាំងជាមួយអាណាទីនឹងវាហ៊ានឆ្លងថ្នល់ដល់នេះកង់កិនងាប់សាទាទាទៅយកទៅឆ្លក្ដៅបានហើយទៅចាញ់ចុះមួយទៀតសួរស្អីឆ្កែឆ្មាពីកាទៅសេមិនឆោចង្កោដាក់ស្រាអែឆ្មាឆោចង្មោដាក់ស្រាអាប៉ដាក់ស្រាអ៊ីកោដាក់ស្រាអាកានឹងរកសេះឆ្កែឆ្មាពីកាទៅសេះអញ្ចឹងអស់សិលឹកសភៅងាប់ហើយអូចាំទៅសេះឯម៉េចគេទៅសេះតាពីម៉ាត់ទេឆែឆាម៉េចបាទទៅសេះឆែឆាឆែឆាតែប៉ុណ្ណឹងអានថាឆ្កែឆ្មាពីកាអូចាជើងអត់ជើងហ្នឹងហើយបានវាពីកាហ្នឹងអត់ជើងមកហើយនឹងជើងកនឹងពីកាតើបងអាបងខ្ញុំចង់ទៅប្រឡងប្រេស៊ីគើលប្រេស៊ីបយអញ្ចឹងខ្ញុំចង់ជើងបាត់តាពាំងពីខ្ញុំចេះជើងបាត់បុរាណណាណាឯងស្អាតណាមើលមួយផ្លែតដូចទេពធីតាប្រិលលើភ្នំតកទេពធីតាប្រិលប្របល់យកទៅនឹកឃើញអាប៉ែតនេះផងជេឯងមានលីថានេះដូចឈួតអញ្ចឹងតកត្រូវថ្ងៃមកមកលីអើចុះដែលនៅធ្វើអីនៅហោទេពធីតាដល់កាអែនអនឯងបងឯងស្អាតឯងមើលស្លឹកកាជាក៏សំផ្ពាល់ក៏រលោងចកាខ្លីដូចចកាហ៊ីងប្រវេមាត់លយក្រហមដូចសេអញ្ចឹងប្រងជេអញអាជាប់ត្រង់ឯងអើស្អីទេពធីតាប្រិលតកឯងថាគេស្អីទេពធីតាប្រិលតកតកដែលនៅយូរហើយទៅនេះហោអស់ហើយម៉េចខ្ញុំចង់ទៅប្រឡងខ្ញុំចង់ជើងបាត់ប្របីនេះខ្មែរបាត់តាពាំងពីធ្លាប់ប្រឡងធ្លាក់អីធ្លាប់មិនជួបខ្ញុំខ្ញុំនឹងឯងខូចទេអូខ្ញុំប្រឡងជាមួយតែមនុស្សខោចគ្រូបង្វឹកគ្រូបង្ហាត់គ្រូបង្វឹកហ៎យេខ្ញុំជាងបាត់បុរាណបាត់អីអាត្រពាំងពីកាយវិការផងມັນជាប់ងូតទឹកអត់ឡាយខ្ញុំបានណាបានណាបានណាសំលេងកាយវិការរួមខុសថៃតពាំងពីដែរអាណារួមទ្បៀតអញ្ចឹងថៃឲ្យគូចូលផឹកទឹកតពាំងមិនទៅអូចុះគេអូគេរួមមកតពាំងពីរំកថេចអីកថេដើម្បីស្អីដើម្បីតពាំងវាលូតណែតពាំងលូតស្អីតពាំងលូតនឹងអាយកូនស្រួលផឹកទឹកអីហ្នឹងហើយដល់បាត់ទៀតបាត់អីអាកំពុងលួងដួងចិត្តណាងបាត់មករ៉ាអឺអឺសូរិយាលីប្រៃមកណាសូរិយាលីប្រៃអញរីយំបោប្រាអត់ទេកាយវិការឲ្យច្បាស់ច្បាស់កុំឲ្យគេថារូបភាពក្បត់ខ្លឹមសារហ្នឹងហ៎សូរិយាលីសូរិយាលីប្រៃប្រៃមែននៅនឹងទេឆ្ងាយឥឡូវចាសូរិយាលីប្រៃរីយំបោកប្រាណរីយំបោកបោកប្រាណបោកភូសមកលើខ្ញុំឯងដូចខ្ញុំមិនគល់បីអញ្ចឹងសូរិយាលីប្រៃរីយំបោកភូសក្លិនខ្លែបក្លិនខ្លែបខុសទៀតហើយស្អីគេក្លិនណ៎ណាក្លិនជាថាទេចេះថាមិនក្លិនច្មោះមានដើមមកច្មោះមិនដឹងក្លិនទេក្លិនខ្លែបក្លិននៅនឹងតែខ្លែបមិននៅនឹងទេនៅណាខ្លែបមកក្រមឯងកុំញ៉ៃញ៉ៃខ្លែបនៅណាលោកប្រមាញ់និយាយសួរអត់ចេះស្ដាប់ក្លឹមខ្សាក្លិនខ្លែបរស់រួយលើស្ពានខ្លែបស្អីបើអញ្ចឹងខ្លែបផ្កាសត្វផ្កាឈូកអូគេបាច់ផ្កាមិនហ្នឹងមករស់រួយលើស្ពាននៅក្រមឯងអើទៅគាត់បាគាត់បាមើលមកបត់ទៀតមើលច្បាស់ហ្នឹងឯងអាថ្នោតអីហៅអញអាថ្នោតមីដូងទឿ
ឥឡូវទាញទាញដៃទៅកាយវិការហ្នឹងហើយកាយវិការបំពេញខុសពេកដឹងឆ្លើយចឹងអត់ធ្វើប្រឡងយាយធំចាំជុលអស់ស្ដាយកូនចៅពីរហើយនាងអើយមកទាញដៃធ្វើកាយវិការអាហ៎មករៃជូលុងអាជូលុងអត់មានដៃចឹងអាហ៎ទាញហើយទាញហើយអន់លុងស្នេហ៍ខ្ញុំខ្ញុំមកបែដូងនេះខ្ញុំអឺអឺរុងជីតណាធំធំធំមកធំពីរនេះអាមកពីរដងវាច្រឡំខ្លួនឯងពីរដងពីរដងនេះបាត់ចាប្រកាន់យើណាប្រកាន់ស្អីអរ៉ៃជូលុងអន់លុងស្នេហ៍ខ្ញុំអឺអឺរុងជីតណាធំធំអឺអឺហារីយំរីយំរោវើយមកចាំងទៀតអើយអូដៃណៃអត់មកដៃនឹងមកស្អីមករករុក្ខជាតិធំធំហ្នឹងហើយញ៉ៃញ៉ៃមកចេះអាមួយរឹងហើយរឹងម៉េះហេដៃគេទៅណាដៃមួយថ្ងៃក៏លឿនឯលឿនម៉េះលឿនមិនព្រមធ្វើតាមគេរស៊ីក៏ចង់ចំណេញសបើម៉េះរស៊ីខាតរស៊ីឈួតឯអីណាណែឥឡូវចាឥឡូវមកយើងបួងសួងចឹងហ៎ណឹងសូមនឹកគុណព្រះសកទេវរាជស្ដេចទេវតាបួងសួងកាលណាឲ្យក្រាស់ស្និតកបិតកោកាយកត្រៃមានជ័យមកកាត់សក់បកកសរីកូនប្រុសស្រីហោះមកដូចសេចក្តីប្រាថ្នាបាទអូហោះមកដូចគេចាប់ដាក់លុយមែនណាបាទសួរមួយសិននេះគេហៅស្អីកន្ត្រៃមាសមាសអីសស្គូចឹងមាសសតដុតទៅសមានពេជ្រឆ្លាតឆ្លាតចានេះគេហៅស្អីគុណធៈពីដោទឹកខ្ស៊ីតស្រុកខ្ញុំតាបាញ់ទៅឬស្រុកខ្ស៊ីតស្រុកអ្នកឯងមិនមែនខ្ស៊ីតមកក្អូបទាំងអស់ទេខ្លះខ្ស៊ីតធាក់គ្នាពេញមុងចានេះគ្រាន់តែខ្ស៊ីតអានេះស្អីគេឯកអង្គតម្រង់កាយមើលឆ្ងាយឃើញចិត្តពីនិតយូរស្អាតទាំងអស់អើយចុកវែងវែងម៉េះក៏ជិបតក់ក៏ជិបតក់ក៏ចាក់ទៅងោអាហ្នឹងក្មេងតែលីក៏ជិបតក់ក៏ចាក់ទៅប៉ាកែប្រែណាប៉ាកែកដៅតិចតិចក្តិចតើតើកដៅអូនអូនកដុនអៅអៅកដៅល្មមម៉មកដោមល្មៅល្មៅកដៅដល់កដៅដល់កដូចឈួតចឹងសួរលោកអាចារ្យខ្ញុំមិនដឹងទេភ្លេងហ្នឹងឃើញកដៅដល់កអានេះសោយសង្វានបើឯងខំស្រោតរូតដំណើរខំហោះខំហើរប្រញាប់ថ្មីយើងនឹងសិយត់ចុងឋានដីបំពេញសេរីកូនលោកមេបាមានទាំងក្រាស់ស្និតក្បាលទីកៅកៃចុកកន្ត្រៃមានជ័យសម្អាតកែសាកាត់កោពេលនងបានសុខខាចុះស្អាតអស់ចាទាំងប្រុសក្រីស្រីចុះបើសិនជាកាត់កោកូនប្រុសឯត្រូវឡើងជាតកែបរិយចុះបើសិនជាកាត់កោកូនស្រីបងឯត្រូវបានធ្វើលោកជំទាវមួយឡើងជាតកែបរិយមួយស្រីអ្នកគិតលុយគេបងខែមកដល់ហើយបងមកដល់កោះពេជ្រកោះពេជ្រចុះបាទអូចឹងធ្វើបពាយនាយពាយនាយកៃលោកខកត្រៃអាកត្រៃកបិតកោកៃកន្ត្រៃមានប្រាក់មានអលនាងណាត្រូវការជាកន្ត្រៃខ្ញុំទេ You better not come home អូអូអូឆ្លងប៉ុសកោះពេជ្រអភេកបហាត់ You better not come home អូអូណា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 
ណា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 ស្អីបត់អាកៀងសើមានក្តោកទៀតមានឮថាមាត់វាលវលយូវាខំបាទធូមីអូ Everything to me កាលពីមុនអូនខំតិចតិចតែឥឡូវអូនខំខ្លាំងខ្លាំងកាលពីមុនអូនខំតិចតិចតែឥឡូវអូនខំខ្លាំងខ្លាំងយូវាខំបាទធូមីអីមកវល់នេះក៏កោង Look can see my eye you were see អូណែទាំងពីរឃើញបងលោកខាន់បែដងក្រញែងខ្លួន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 ម៉ោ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 រូបអូនមិនមែនព្រៀនឡើយណែរូបអូនមិនមែនព្រៀនឡើយរូបអូនមិនមែនព្រៀនឡើយឯងរូបអូនមិនមែនព្រៀនឡើយបែដងក្រញែងខ្លួនបែដងក្រញែងខ្លួនបើកលុយបើកលុយចាអាវ៉ាបើកលុយសំតោសំដាច់ឯកឧត្តមអុកញ៉ាលោកជំទាវតាំងពីការកូនខាតមកឈួតតាំងពីឲ្យផឹកណោតជូអត់ទេរឿងអាសគោលជីវៈមកឆ្លោះជើងសឧត្តមមន្ត្រីដល់នៅតាមតុកម៉ូតូដប់ទាំងអស់គាត់អូងអត់ធន់ឃើញបងប្អូនខាងយាយយអូងអត់ឃើញអញ្ចឹងហ្នឹងហើយឆ្លោះទៅប្រចាំឆ្លោះទៅប្រចាំមើលហ្នឹងហើយសូមនឹកគុណព្រះសកទេវរាជស្ដេចទេវតាឆ្លោះកាលណាឲ្យឃើញកាលណាហើយណាណាអូឃើញហើយណៃណាឃើញមុខខ្ញុំអូខានឆ្លោះយូរមុខធំជាងកញ្ចក់ណាម្ដងទៀតឲ្យលឿនណាសូមនឹកគុណព្រះសកទេវរាជស្ដេចទេវតាឆ្លោះកាលណាឲ្យឃើញកាលហ្នឹងហើយឯណាបងឯណាយើងនេះទៀតអូចាសូមគោរពសូមជម្រាបសួរស្រស់ស្រស់ណាស់ស្អាតស្អាតអានឹងបានសំជាគូរបស់គេហ្នឹងហើយចុះគាត់សំគ្នាមិញខ្ញុំចូលសួរគេសិនសួរសួរកងការពារមុនចាសូមគោរពសូមជម្រាបសួរអាខ្មែរដែរអត់ចេះនិយាយខ្មែរហ្នឹងដូចឈួតចឹងចេះតែរុញមនុស្សមកអត់ចេះនិយាយខ្មែរក៏រុញមកដែរដឹងតែខ្ញុំអង់គ្លេសជ្រៅដែរហើយរុញមកធ្វើស្អីចូលខ្លួនឯងអាគាត់ចិនចិនណាចិនអូចិនខ្ញុំចេះចេះនិយាយចិនណាចិនអីគេហៅចិនកតាំងមិញហ៎និយាយទៅគាត់ចិនណោះខើគីមថាវួយទឺបាសាស៊ីគីឡូអូស្អីគេទៅភ្នំពេញទិញសាច់ជ្រូក3 4គីឡូខើសាច់គឺវួយយឺហឺសាស៊ីខៅណែស្អីគេទៅកំពង់ស្ពឺទិញតែយឺហឺ3 4រៀលចិនណីណាចិននៅព្រៃផ្ដៅលក់ត្រីកញ្ចុះណែគាត់មិនចិនទេគាត់មិនមែនខ្មែរគេអញ្ចឹងគាត់ខាងនិយាយខ្មែរគាត់អឺវត្តអីឈ្នាំអីស្អីមែនអឺវត្តអីឈ្នាំ my name ក្រយ៉ោយសេះសួរខ្លួនឯងឆ្លើយខ្លួនឯងតែតែថ្ងៃអាមុខកងការពារចាដល់ពេលអញ្ចឹងបាក់និយាយគ្នាបាក់និយាយបាក់និយាយចាសូមជម្រាបសួរកុំថាមួយទៀតឲ្យសោះមីងទៅវិញហ្មងអោះខ្មែរចាំហ្មងណាចាឈ្មោះអីគាត់ឈ្មោះឆេងលីឆេងលីអូមុខដូចអាឈិនឡុងនេះនេះអូនេះវាយគ្មានរើសមរភូមិទេព្រោះគុំចេកក៏វាយអាគេជាបរោះក្លាហានក៏ចោលមកក្រោយផ្ទះគេដាក់បាត់កតែមកក្រោយផ្ទះគេការពារចាឲ្យពេលតែឃើញយាយយ៉ោចឹងតែមានអារម្មណ៍មិនដែរកូនអូគាត់ប្រាប់ថានៅដើមពូណាទៅដើមពូនឹងវិញស្ងាត់មាត់អាថ្លែនអីហៅឲ្យអាថ្លែនមានប្រគួយឆ្លងថ្នល់ដូចពេលឲ្យខ្ញុំលើមួយម៉ាត់ដីអត់លក់មិនមែនប្រគួយឆ្លងខ្លាវាមិនដែរឃើញអូបើកឡានតាមសុកស្រែអត់ដែរឃើញប្រគួយវាខ្លាយឡានកិនវាទៅចេះហ្នឹងហើយហ្នឹងហើយអូធ្វើចឹងដូចហ៎អញ្ចឹងអត់តមានគ្រួសារគាត់ណាចាំមីងជួយរកឲ្យតារាពីរដួងតារាពីរដួងឥឡូវហ្នឹងតដឹងភ្លៀមបានភ្លៀមយាយណាងយាយអឿនដូចឈួតអញ្ចឹងយកដាក់សារ៉ាប់ទីអីគួរតលែចាតារារៀបលិចចាឈួយឲ្យដែរកូនឈៀងកាំងឈៀងកាំងសើចិនទាំងអស់អើយកងការពារកូនប្រុសកូនស្រីពេលតែឃើញរៀបហាមគុលងាចង់ធ្វើដូចគេគាត់
ធម្មតាធម្មតាហ្នឹងហើយគាត់ចង់ដែរតែគាត់ធម្មតាអត់តន់ចង់អត់តន់ចង់ចាបានតែកំដរសកលសត្វតកងការពារកូនប្រុសកូនស្រីចាកូនរៀនដល់ណាហើយឆ្នាំទី1អូឆ្នាំទី1អាយុប៉ុន្មាន18រៀនដល់ឆ្នាំទី1ចុះអាយុ80រៀនដល់ណានោះតែអត់តន់ចង់ចេះទ្រាំបានចាអញ្ចឹងអ្នកកដសកលសត្វតមង្គលអញ្ចឹងបងចូលខាងស្រីម្ដងខ្ញុំហ៎អាហាអូមានចិនខ្លះដែរអត់អីទេកូនស្រួយទឹកជាដាច់ទេតែចូលទៅដឹងអីនេះខ្មែរទាំងអស់អត់ទេបាញ់យូរណាស់ហើយអត់ទេខ្មែរទេដូចខ្លាចមីនណ៎មិនទេចាជំរាបសួរអត់អើដូចជប៉ុនវិញជប៉ុនបងឯងនិយាយជប៉ុនតើអាចជាណាម៉ូតូអាហ្នឹងបិជេងហ្នឹងចាខ្មែរតាកូនជំរាបសួរដូចគ្នាទេអាវ៉ាម្ដងម្នាក់ទេខ្ញុំក៏អញ្ចឹងដូចគ្នាដែរអូសិង្ហបុរីហ៎សិង្ហបុរីនៅចិត្តខ្ញុំបងឯណាណាកំពុងស្ពឺចូលទី2អូចូលជីប៉ោហំផ្លែហ្នឹងហ្នឹងហើយតាជំរាបសួរក្មួយហើយក្មួយឈ្មោះអីវុចលីមចិនអូអូចោះក្មួយខាងនេះចិនទាំងអស់ចាឥឡូវចូលដល់ទ្វារកណ្ដាលម្ដងបាទចាំមកគេថាសរៃសួស្ដីណាថ្ងៃនេះបានចិនបានជប៉ុនអីមកកំដរស្រាប់កូនប្រុសជនជាតិអង់គ្លេសទៀតចាប់អត់ទេមិនសាមញ្ញក៏និយាយខ្មែរនិយាយពីម្សិលមិញថតនោះថតរូបថតទាំងអស់ឃើញតាញឹមចាចាឥឡូវសួរម្ដងបាទជំរាបសួរក្មួយទាំងពីរហើយសบายចិត្តទេទៀនដែលលោកទាំង4រៀបចំកម្មវិធីដ៏ល្អប្រពៃដើម្បីឲ្យក្មួយនឹងសាងគ្រួសារថ្មីមួយក្រាបក្បាលដល់កទេលទទួលផ្កាស្លា3ពីលោកមេបាអ្នកផ្លូវចៅមហាសบายចិត្តទេទៀនបើលោកសบายចិត្តនេះហើយដែលលោកបានតបគុណដល់មេដាបៃតាក្នុងមេដាបៃតាមានគុណណាស់បើប្រើពាក្យសងគុណគឺយើងសងមួយជីវិតយើងមិនអស់ទេតបគុណដូចបូរីមលោះចឹងចាបាទតបគុណឥឡូវគយមានឆ្វេងមានស្ដាំបាទឥឡូវហ្នឹងគយមានឆ្វេងមានស្ដាំបាទឥឡូវខាងឆ្វេងដៃក្មួយត្រូវម៉េចក្មួយស្រីស្វាមីគុនឆ្វេងដៃស្វាមីបាទអ្នកកំដរអូយាយប្រងប្រឡប់គាត់ស្គាចាតាមពិតណាគឺថាគូព្រេងទាំងអស់ទាំងពីរអ្នកនេះគឺសមគ្នាឥតចោះតែម្ដងចាកូនប្រុសនិងកូនស្រីគឺស្អាតដូចគ្នាតែខ្ញុំគ្រាន់តែចង់សួរថាពីរអ្នកហ្នឹងតើអ្នកណាស្អាតជាងកូនប្រុសខ្ញុំលោជាងចាញ់កូនស្រីខ្ញុំដាច់គ្រាន់តែពេចពាក់ពេញខ្លួនកូនប្រុសបងថ្ងៃមង្គលគួរតែពាក់ឲ្យច្រើនកូនប្រុសខ្ញុំរបស់មានតម្លៃគេអត់ពាក់ទេគេលាក់ទុកហ៎ស្អីគេពេចពីក្របហ៎ស្អីទៀតប្រាក់ណែនមកស្នោកហើយថ្ងៃណាបានពាក់គ្រាន់តែចូលបន្ទប់ទឹកក៏យួរទៅតាមដែរថ្ងៃមង្គលអត់ពាក់ទេខ្លាចចោលឆក់ថ្ងៃមុនចោលឆក់គ្រាន់តែជ្រួញមុខទេមុខជ្រួញអត់បានណែនឥឡូវយើងទៅទាំងអញ្ចឹងមិនបានទេសំខាន់តែរនលក្ខមុខអ្នកការឬក៏លោកអាចារ្យដែលជាគណៈអធិបតីនៅក្នុងចាសូមគោរពអញ្ជើញលោកអាចារ្យរាជនាសូមអញ្ជើញអស់លោកអាចារ្យលោកមានវាសនាផ្ដល់អធិបតីចាជម្រាបសួរលោកអាចារ្យ
អញ្ជើញជំរាបសួរបាទអញ្ជើញជំរាបសួរចាសូមគោរពសូមជំរាបសួរបាទថ្ងៃនេះពិសេសល្អណាស់ទៀតស្អីក៏គូដែរលោកអាចារ្យក៏លោកមានគូមួយគូមួយគូលោកមកដែរហ្នឹងអ្នកកំដរ6អ្នកគូគូទៀតចាខ្ញុំទាំងពីរនេះនៅឋានលើតើលោកត្រូវការខ្ជិលកន្ត្រៃមានក្រាស់ប្រាក់ណាអញ្ចឹងបាទមនុស្សតំណាងតកទេវរាជដែលលោកចាត់តាំងឲ្យយកបរិខាទឹកមកដើម្បីលោកភពកលាលោកចង់បានចាសួរថាកន្ត្រៃមាសក្រាស់ប្រាក់បើកាត់កូនប្រុសបានទៅជាអ្វីហើយបើកាត់កូនស្រីទៅជាយ៉ាងណាសូមមានប្រសាសន៍មកទេបាទកាត់ទៅកើតមាសកើតប្រាក់កើតកែវកងពីទូសូរការកើតរបស់របរប្រើមិនអស់ប៉ុន្តែមិនកើតខ្ញុំកំដរដោយពីសង្គមចាស់នោះទេកាលណាមានខ្ញុំកំដរមានការជិះជាន់ពីវណ្ណៈមួយទៅវណ្ណៈមួយបើមានកូនមួយប្រើវាទៅឲ្យលុយឲ្យច្រើនដូចតែគ្នានឹងអីមេហិតរិទ្ធសិទ្ធរិទ្ធចេះស្ដាណាស់ទៀតហើយចាត្រូវហើយខ្ញុំបាទជឿលោកអ្នកទាំងពីរហើយលោកអ្នកទាំងពីរយកទឹកជោគជូនលោកភពផលាណាតបលោកទាំង4តែម្ដងគាត់ធុកទឹបដ៏មានមហិតរិទ្ធនិងមានតម្លៃជួបលោកផ្ទាល់តែម្ដងមកតាមខ្ញុំចាចាសសូមគោរពលោកជំទាវលោកអាដាមចាសសូមគោរពសូមលោកជំទាវទទួលកន្ត្រៃមានជ័យចាទទួលសិនណាទៀតហើយទទួលសិនចាឲ្យលោកប្រុសប្រុសកាយដៃស្រីមកកណែថតឲ្យជាប់យយយផង